សួរពុកម៉ែបងប្អូនប្រជាកសិករទាំងអស់បាទនេះជាងរៀបចំជីងទៅពីឈុតទៀតហើយបាទឈុតឆ្នាំងពីទឹកដង5 5ម៉ែត្របាទអឺនេះរៀបចំទៅពីម្ចាស់រៀបចំឲ្យបងប្រុសនៅខាងផ្សារតហ៊ុយស្រុកពីចុងខេត្តព្រៃវែងឲ្យបងប្រុសនៅអឺបាក់ខែងបាទក្នុងពេញយើងនេះបាទអរគុណច្រើនមែនទែនបងប្រុសទាំងពីរបាទមានមកម្ចាស់ពណ៌ខ្មៅមានមកម្ចាស់អាហ្នឹងពណ៌អីនេះពណ៌តយោហ្នឹងអានេះពណ៌ចាំតោបាទ ស្រឡាញ់ខ្មៅបាញ់ខ្មៅឲ្យស្រឡាញ់ពណ៌បាញ់ពណ៌ហ្នឹងឲ្យបាទតាមចិត្តចង់បានបាទនេះរៀបចំដាក់ឲ្យជីទៅល្ងាចហ្នឹងហើយបាទអរគុណច្រើនមែនតើបងប្រុសទាំងពីរបាទសម្រាប់ការជួយចាក់ទុកចិត្តបាទបាទនេះឈុតប៉ុនគាត់បាទមានខ្មៅមានពណ៌តយោនេះស្រឡាញ់ពណ៌ណាដាក់ពណ៌ហ្នឹងឲ្យបាទចឹងសម្រាប់ពុកម៉ែបងប្អូនវិជាកសិករមានតម្រូវការត្រូវការចង់បានអីអាចធ្វើការតំណតំណងជួយមកកាន់ផែកបានបាទធានាដីក្រាស់ទឹកខ្លាំងជូនពុកម៉ែបងប្អូនអានេះសិតកកាច់ណា បាទនេះកកាច់រត់ស្របដងឡាបបងបាទធានាតែមកអែមអែមហើយបាទចឹងមួយមួយត្រូវការ chat ជួបផែមកបាទដល់ខែចុះស្រែយើង។